ទស្សនិកជនទីមេត្រីពពាន់ទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះការប្រកួតជើងទី2រវាងក្រុម Manchester United និង Tottenham Hotspur ក្រុម Manchester United បានយកឈ្នះក្រុម Tottenham Hotspur 3-1បន្ទក្រោយកំលត់ពីក្រុម Manchester City ដែលចូលលើកម្ពូលតារាងរហូតដល់ទៅ11ពិន្ទុក្រុមបាល់ទាត់ពិស័យក្រហម Manchester United បានធ្វើការវិបកយកឈ្នះ កណូលិតផល3-1ទៅលើក្រុមបាឆាផ្ទះ Tottenham Hotspur ក្នុងការប្រកួតសប្តាហ៍ទី32ជើងទី2នៃការប្រកួតលីកកំពូលអង់គ្លេស প্রিম លីកនៅថ្ងៃទីថ្ងៃទី11ខែមេសាឆ្នាំ2021បីពិន្ទុដ៏សំខាន់ក្រោយទឹកដីនេះដែរបានធ្វើឲ្យក្រុមរបស់លោក Eléganosoksha បន្តឈរនៅលេខរៀងទី2ដោយមាន63ពិន្ទុ នៅសាលមួយប្រកួតក្នុងដៃផងដែរនៅពេលដែលក្រុមលេខ1 Manchester City ក្រោយពេលដែលពួកគេបានប្រកួតចាញ់ Leeds United 2-1នៅកីឡដ្ឋាន Elland Road កាលពីថ្ងៃត្រីថ្ងៃសៅរ៍សប្តាហ៍មុនកីឡាករ Fred Estenson Cavani និង Mason Greenwood សត្វតែចូលរួមរកបានម្នាក់មួយគ្រាប់ដូចគ្នានៅនាទី57 79និងនាទី 90+6 ដែលជាគ្រាប់បាល់វាយបកតាមពីក្រោយកីឡាករ Son Heung-min រកបានគ្រាប់បាល់នាំមុខឲ្យក្រុម Tottenham Hotspur តាំងពីនាទី40មកម្ល៉េះ នៅក្លឹបថាន Tottenham Hotspur